ជាជនទី2បន្ទាប់ពីលោកហូជីមិញអស់លោកអ្នកប្រហែលជាធ្លាប់ដឹងអ្នកខ្លះទៀតក៏ប្រហែលជាដឹងដែរតែនៅស្រុកពេជ្រសិពលនិងអ្នកខ្លះទៀតប្រហែលជាមិនទាន់ដឹងនៅឡើយទេប៉ុន្តែអ្វីដែលមនុស្សគ្រប់គ្នាដឹងគឺសង្គ្រាមវៀតណាមដែលវៀតណាមច្បាំងឈ្នះទាំងបារាំងនិងទាំងអាមេរិកល្បីខ្ទរខ្ទារពេញពិភពលោកហើយអ្នកដែលនៅពីក្រោយរឿងនេះគឺជាតួអង្គដ៏សំខាន់នៃប្រវត្តិសាស្ត្រតែម្ដងនោះគឺលោកមេទ័ពវ៉វៀងយ៉ាបគឺជាមេទ័ពដែលដឹកនាំទ័ពវៀតណាមដ៏ឃ្លាវក្លាច្បាំងឈ្នះមហាអំណាចពិភពលោកទាំងពីរលោកគឺជាសហការីជិតស្និទ្ធរបស់ជនទី1គឺលោកហូជីមិញនិងខ្លួនលោកផ្ទាល់គឺជាជនទី2ដែលត្រូវបានគេចាត់ថ្នាក់អ្វីដែលជារឿងផ្ទាល់ខ្លួនរបស់លោកគឺលោកមិនដែលចូលសាលាយោធាឡើយផ្ទុយទៅវិញលោកត្រឹមតែជានិស្សិតវិទ្យាល័យនយោបាយដែលមានទស្សនវិជ្ជាផ្នែកកងទ័ពតែប៉ុណ្ណោះទស្សនវិជ្ជាកងទ័ពដ៏ល្បីល្បាញមួយរបស់លោកដែលលោកតែងតែប្រើគឺបរោះចេញប្រយុទ្ធនារីរៀបចំស្បៀងទាហានទាំងអស់រៀនទស្សនវិជ្ជាអ្នកត្រូវរៀនទស្សនវិជ្ជាដែលលោកចង់សំដៅមិនចំពោះតែទាហានជាមនុស្សចាស់ឡើយក្មេងៗក៏ត្រូវជាអ្នករៀនទស្សនវិជ្ជានេះផងដែរនៅក្នុងព្រឹត្តិការណ៍សង្គ្រាមជាមួយអាមេរិកលោកត្រូវបានអាមេរិកចោទថាជាមេទ័ពដ៏ប្រីផ្សៃប៉ុន្តែលោកតបថាលោកហ៊ានចំណាយជីវិតជនជាតិវៀតណាមលើសពី5លាននាក់ទៀតឲ្យតែអាចរំដោះប្រទេសបានពីចក្រពត្តិអាមេរិកនេះជីវិតចុងក្រោយរបស់លោកត្រូវបានគេឲ្យឈ្មោះថាជាអ្នកយុទ្ធសាស្ត្រទ័ពដ៏មានឥទ្ធិពលមួយរូបប្រចាំសតវត្សរ៍លោកបានទទួលមរណភាពដោយវ័យជរានៅគេហដ្ឋានរបស់លោកនៅទីក្រុងហាណូយThank you.